លោក Sam Myers ប្រធានផ្នែកសេដ្ឋកិច្ចសកលនៃក្រសួងការបរទេសអង់គ្លេសបានអញ្ជើញសម្ដេចក្លាហោមសុខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃទៅចូលរួមសន្និសីទនៃការប្រយុទ្ធប្រឆាំងការជួញដូរសត្វព្រៃខុសច្បាប់នៅទីក្រុងឡុងប្រទេសអង់គ្លេសនាពេលខាងមុខហើយក្នុងសន្និសីទនោះអង់គ្លេសស្នើឲ្យកម្ពុជាបង្ហាញពីបទពិសោធន៍មួយចំនួនតាក់ទងនឹងការប្រយុទ្ធប្រឆាំងការជួញដូរសត្វព្រៃដល់ខ្លួនថ្លែងនៅក្នុងកិច្ចជំនួបជាមួយសម្ដេចក្លាហោមសុខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃនារសៀលថ្ងៃទី24ខែឧសភាឆ្នាំ2018នេះនៅទីស្តីការក្រសួងហាផ្ទៃលោក Sam Myers បានលើកឡើងថារដ្ឋាភិបាលអង់គ្លេសនឹងបើកសន្និសីទដ៏ធំមួយដើម្បីប្រយុទ្ធប្រឆាំងការជួញដូរសត្វព្រៃខុសច្បាប់នាពេលខាងមុខនេះហើយនៅក្នុងសន្និសីទនោះលោកបានស្នើឲ្យសម្ដេចក្លាហោមសុខេងជួយផ្ដល់បទពិសោធន៍ផ្សេងនៃការទប់ស្កាត់ការជួញដូរសត្វព្រៃនេះលោក Sam Myers បានបន្តថាសន្និសីទនេះគឺជាឱកាសដ៏ធំមួយសម្រាប់កម្ពុជាក្នុងការចែករំលែកបទពិសោធន៍របស់ខ្លួនទៅកាន់ពិភពលោកក្នុងការទប់ស្កាត់និងប្រឆាំងការជួញដូរសត្វព្រៃនេះលោក Sam Myers បានលើកឡើងថាគោលបំណងធំនៃសន្និសីទនេះគឺចង់ឲ្យភាគីកម្ពុជាចូលរួមនៅក្នុងសន្និសីទនោះគឺដើម្បីចែករំលែកបទពិសោធន៍របស់កម្ពុជាដែលមានកន្លងមកទាំងលើការងារច្បាប់និងកិច្ចសហប្រតិបត្តិការដែលកម្ពុជាមានជាដៃគូផ្សេងៗក្នុងការងារប្រយុទ្ធប្រឆាំងនៃការជួញដូរសត្វព្រៃខុសច្បាប់នេះហើយនឹងចង់ដឹងអំពីការអនុវត្តផ្សេងៗប្រកបដោយជោគជ័យរបស់ភាគីកម្ពុជាក្នុងការទប់ស្កាត់និងបំផ្លាញចោលនៅភ្លុកដំរីដែលនាំចូលពីអាហ្វ្រិកដែលកម្ពុជាចាប់បាននាពេលកន្លងមកជាដើមជាមួយគ្នានោះដែរលោក Sam Myers ក៏បានថ្លែងកោតសរសើរចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានខិតខំទប់ស្កាត់និងការពារសត្វព្រៃនាពេលកន្លងមកក៏ដូចជាអនាគតជាការឆ្លើយតបសម្ដេចក្លាហោមសុខេងបានសម្ដែងការស្វាគមន៍ជានិច្ចចំពោះសំណើរបស់ភាគីអង់គ្លេសដែលបានគោរពអញ្ជើញសម្ដេចឲ្យទៅចូលរួមសន្និសីទស្ដីពីការទប់ស្កាត់និងការជួញដូរនៅសត្វព្រៃដែលនឹងប្រព្រឹត្តទៅនាពេលឆាប់ៗខាងមុខនេះនៅទីក្រុងឡុងប្រទេសអង់គ្លេសសម្ដេចក្លាហោមសុខេងបានបន្តថាកម្ពុជារីករាយជានិច្ចចំពោះការស្នើសុំរបស់អង់គ្លេសហើយសម្ដេចនឹងខិតខំធ្វើយ៉ាងណាជួយធ្វើបទបង្ហាញដែលកម្ពុជាមាននាពេលកន្លងមកជូនដល់អង្គប្រជុំដើម្បីផ្លាស់ប្ដូរជាមួយភាគីជាមិត្តដទៃទៀតដែលបានទៅចូលរួមសន្និសីទ